บ่าวๆพ่อจึงได้กําปองแต่บ่าทัศนะជាមួយនឹងរូបភាពនេះបាទនេះគឺជារូបភាពដំបូងនៅប្រាសាទអង្គរវត្តបាទរូបភាពនេះបងប្អូនយើងប្រកាសជាមិនដែលបានឃើញទេមួយចំនួនហើយមួយចំនួននេះប្រកាសជាបានឃើញហើយដូចដែលខ្ញុំបាទហ្នឹងគឺអត់ទាន់បានកើតទាន់ទេបាទព្រោះរូបភាពដំបូងគេនៅប្រាសាទអង្គរវត្តនេះយូរលោកណាស់មកហើយបាទតាំងពីឆ្នាំ1866វាស្មើនឹង100ឆ្នាំជាងហើយបើគិតទៅប្រហែលជា155ឆ្នាំមុនបាទហើយរូបភាពនេះគឺយើងចម្លងចេញជារូបភាព color ដើម្បីជូនបងប្អូនយើងទស្សនានេះកន្លែងនេះប្រាសាទកំពូល3មិញហ្នឹងគឺមានព្រៃអីបាទកន្លែងនេះគឺប្រាសាទដែលផ្លូវចូលនេះឥឡូវហ្នឹងគឺអត់មានព្រៃទេគឺយើងអភិរក្សបានល្អប៉ុន្តែកាលពីជំនាន់ហ្នឹងគឺមានព្រៃនេះបងប្អូនយើងឃើញហ្នឹងសុទ្ធតែព្រៃមានដើមឈើ2ហើយកន្លែងនេះបើតាមខ្ញុំដឹងគឺអត់មានព្រៃដែរឥឡូវយើងវាលអស់ហើយហើយកន្លែងនេះលែងផ្លូវចូលទៅនឹងក៏វាអត់មានព្រៃដែរកាលពីមុនកាលពីឆ្នាំ1800ជាងហ្នឹងគឺមានព្រៃបោះសុខទ្រុបតែម្ដងហើយបើរូបថតនេះបាទចង្ឃឹមតែជឿជាក់ថាបងប្អូនខ្លះក៏មិនទាន់នឹងបានឃើញដែរហើយកន្លែងនេះមានផ្លូវដូចជារថភ្លើងយើងអញ្ចឹងដែរដើម្បីចូលទៅទស្សនាបាទហើយប្រាសាទអង្គរវត្តហើយនេះយើងថតពីលើមើលឃើញកំពូលប្រាសាទជាច្រើនបាទចំពោះប្រាសាទអង្គរវត្តនៅក្នុងប្រទេសកម្ពុជាយើងដែលល្បីរន្ទឺបាទទូទាំងពិភពលោកតែម្ដងបាទអញ្ចឹងបងប្អូនខ្លះក៏បានឃើញដែរហើយនេះមានដើមចេកមានអីទៀតដែលនេះតោកន្លែងប្រាសាទកាលពីឆ្នាំ1866នេះមានព្រៃមានអីស្ដាយដែរបើសិនជាកើតតួនជំនាន់ហ្នឹងមិនដឹងថាសบายយ៉ាងណាទេបើសិនជាជំនាន់ហ្នឹងណាប៉ុន្តែបងប្អូនខ្លះក៏កើតតួនជាពិសេសលោកតាលោកយាយយើងនេះបើកន្លែងនេះក៏ខ្ញុំទៅគឺអត់មានព្រៃទេបាទនិយាយទៅវាលអស់លីងហើយបាទឥឡូវយើងមើលការរូបភាពកាលពីមុន1866មានព្រៃបាទនៅជួបវិញបបផ្លូវនេះផ្លូវឡើងទៅប្រាសាទកំពូល3ហ្នឹងគឺស្អាតណាស់ឥឡូវនេះឥឡូវកាលពីមុនហ្នឹងសត្វព្រៃឥឡូវនេះក៏មានព្រៃដែរនេះបាទបងប្អូនយើងបានចាំហើយឥឡូវប្រាសាទនេះហើយរូបភាពចំណាស់បាទរបស់ប្រាសាទអង្គរវត្តនេះនឹងប្រាសាទអីខ្ញុំអត់សូវចាំដែរនេះប្រាសាទមានដើមថ្នោតមាននិយាយទៅកាលពីជំនាន់មុនបើមើលទៅសុបទ្រុបមែនតែនបាទព្រៃហុំព័ទ្ធទៅដោយជុំវិញប្រាសាទតែម្ដងប៉ុន្តែមកដល់សម័យបច្ចុប្បន្ននេះបាទគឺមានអភិរក្សច្រើនបាទហើយកំពូលប្រាសាទទាំងអស់ក៏នៅតែរក្សាទម្រង់ធាតុដើមដែរគ្រាន់ថាយើងរះព្រៃចេញបាទកាលពីមុនឃើញទេព្រៃបាទព្រៃនៅជើងជើងចម្ដៅប្រាសាទហើយនៅកន្លែងផ្សេងក៏មានដើមឈើដែរដូចកន្លែងនេះជាដើមបាទនេះចដាឡើងបាទហើយជំនាន់ហ្នឹងគឺមានរូបមនុស្សមានអីចឹងណាបាទនៅផ្លូវដើរទីខ្ញុំធ្លាប់តែដែរឥឡូវហ្នឹងគឺស្អាតហើយបាទនៅបើឡើងនេះព្រៃតែម្ដងនេះព្រៃសុបទ្រុបបាទ